នឹងការធ្វើត្រូវតែធ្វើធ្វើបន្តប្រជាជាតិណនេះដូចគ្នាលោកតាលោកយាយយើងត្រូវធ្វើឥឡូវអត់ចាំណាទៀតទេហើយគេសួរច្រើនណាស់ហើយមានអ្នកខ្លះចេញមកថាអញ្ចេះថាអញ្ចោះអត់ទេអ្នកណាស់ថាអេម្ដងថាធ្វើអានឹងសម្រាប់ផលប្រយោជន៍វៀតណាមម្ដងថាផលប្រយោជន៍ចិនវៀតណាមវាយវៀតណាមអត់ទេរឿងពីណាថាអីថាទៅផលប្រយោជន៍ពីណាធ្វើនៅក្នុងទឹកដីខ្មែរដើម្បីប្រជាជនរដ្ឋខ្មែរដើម្បីផលប្រយោជន៍ខ្មែរនេះគឺជាអ្វីដែលយើងធ្វើប្រជាជាតិគុណនដែលជឿរឿងសេដ្ឋកិច្ចពិភពលោកឬមួយប៉ុន្តែរឿងជាតិរបស់យើងភ្ជាប់សេដ្ឋកិច្ចពិភពលោកដើម្បីខ្វែខ្លាំងហើយជាគម្រោងប្រវត្តិសាស្ត្រហើយជាគម្រោងដែលប្រជាពលរដ្ឋបានគាំទ្រកិច្ចការងារនេះយើងមិនដំងទេហើយកិច្ចការងារប្រជាជាតិទៅថ្ងៃមុខពេលដែលចាប់ផ្ដើមសាកសងនេះនឹងមានខ្មែរយើងចូលរួមជាភាគច្រើនពិតណាស់យើងក៏ចារជាមួយក្រុមហ៊ុនវិនិយោគចិនដើម្បីគាត់មានបច្ចេកទេសហើយដាក់ទុនមួយចំនួនដើម្បីធ្វើប៉ុន្តែឥឡូវនេះយើងបានចរចាហើយសូមជំរាបលោកយាយលោកតាថាខ្មែរយើងនឹងមានភាគច្រើននៅក្នុងគម្រោងនេះតែម្ដងនៅក្នុងការសាកសងហើយការបើកមិនចាំយូរនាំឲ្យយុបយន្តសម្បិនច្រើនសម័យច្រើនពេកចង់ឲ្យឈប់សម័យតលតែធ្វើតែម្ដងអញ្ចឹងយើងនឹងបើកការដ្ឋាននៅក្នុងខែ8ខាងមុខនេះដើម្បីធ្វើកុំឲ្យអ្នកខ្លះថាហេធ្វើធ្វើមិនកើតធ្វើចេះធ្វើកើតអត់ទេតែស្មារតីខ្មែររួមគ្នាដាក់ចិត្តធ្វើខ្មែរធ្វើបានប៉ប៉ុណ្ណេះយើងធ្វើបានមានការចូលរួមពីវិនិយោគិនក្រៅឬមិនធ្វើខ្ញុំបានប្រកាសហើយអ្នកខ្លះគេសួរថាចុះបើគេមិនដាក់ទុនធ្វើយ៉ាងម៉េចអត់ទេពីណាធ្វើមិនធ្វើទៅខ្មែរធ្វើហើយហើយធ្វើនៅក្នុងទឹកដីខ្មែរដើម្បីឲ្យតើអញ្ចឹងឯលោកតាលោកយាយចាំពេលធ្វើហើយ5 6ឆ្នាំទៀតយើងថាຕ້ອງ5 6ឆ្នាំទៀតលោកតាលោកយាយនៅកំឡុងព្រឹសអាចជីកទូកលេងពីភ្នំពេញទៅកែបលោកតាលោកយាយធ្លាប់ទៅតាមផ្លូវឡានជីកតាមនឹងម្ដងទៅតាមផ្លូវទឹកក្មួយក្មួយដូចគ្នាដែរបាទហើយអត់ឲ្យយូរទេយើងនឹងធ្វើប៉ុន្តែគម្រោងមួយនេះមានលក្ខណៈពិសេសជាងគម្រោងផ្សេងហេដ្ឋារចនាសម្ព័ន្ធយើងធ្វើច្រើនហើយមិនមែនត្រឹមតែគម្រោងទំហំប៉ុណ្ណេះទេថវិកា1000លានយើងធ្វើគម្រោងខ្លះច្រើនជាងនេះទៀតបលៀនហើយធំធំជានេះទៀតប៉ុន្តែมันមានគម្រោងណាដែលស្មារតីប្រជាជនខ្មែរទូទាំងពិភពលោកប៉ុន្តែមានអ្នកមានយោបល់ចំទាស់មានអីអ្នកខ្លះខំស្រែកតាម Facebook រាល់ថ្ងៃដើម្បីឲ្យប្រជាជនឡើងជឿទុកចិត្តឡើងគាំទ្រទៅលើគម្រោងរបស់ខ្មែរនេះប៉ុន្តែគម្រោងនេះគឺជាគម្រោងមួយដែលមានលក្ខណៈជាតិនិយមត្រង់ថាប្រជាជនខ្មែរគ្រប់ទាំងអស់ទោះជានិន្នាការណាក៏ដោយគឺយល់ថានេះជារបស់ខ្មែរជាផលប្រយោជន៍ខ្មែរហើយទីទៀតយើងនឹងកូនខ្មែរនឹងចូលរួមកសាងមកភាកច្រើនក្នុងផ្លៃនេះទៀតដើម្បីផលប្រយោជន៍ខ្មែរយើងដែលមានជាគម្រោងប្រជាពលរដ្ឋយើងយល់និងគ្រប់គ្រងនេះហើយគឺជាកម្លាំងចិត្តធំណាស់ធ្វើបាន